សូមជម្រាបសួរលោកលោកស្រីទូរទស្សនិកជនដែលកំពុងទស្សនាការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជានៅពេលនេះខ្ញុំបាទសុនសវណ្ណដានិងកញ្ញាទុនសិលាងសូមជម្រាបជូនព័ត៌មានជាតិដែលមានជាបន្តបន្ទាប់ដូចតទៅអគ្គនាយិកាក្រុមហ៊ុនហេងអភិវឌ្ឍអញ្ជើញចុះត្រួតពិនិត្យសមិទ្ធផលនានាដែលកំពុងតែដំណើរការសាងសង់និងសាងសង់រួចក្នុងវត្តចំនួន4ក្នុងរាជធានីភ្នំពេញខេត្តកណ្ដាលនិងខេត្តកំពង់ឆ្នាំងលោកជំទាវអុកញ៉ាសៀងចាន់ហេងអគ្គនាយិកាក្រុមហ៊ុនហេងអភិវឌ្ឍបានអញ្ជើញចុះត្រួតពិនិត្យការដ្ឋានដែលកំពុងសាងសង់ពុទ្ធកវិទ្យាល័យដែលសង់ឡើងតាមរចនាបថសម័យអាណានិគមនិយមបារាំងនៅវត្តនិកវ័នរាជធានីភ្នំពេញព្រះវិហារកំពង់ហ្លួងក្នុងវត្តកំពង់ហ្លួងសាលាធម្មសភាក្នុងវត្តចតុទិសស្ថិតនៅក្នុងខេត្តកណ្ដាលនិងឈាបនដ្ឋានដែលបានសាងសង់រួចនិងកំពុងរៀបចំសោភ័ណភាពឲ្យមានភាពស្រស់ស្អាតជុំវិញទីធ្លាវត្តត្រឡាញ់កែងខេត្តកំពង់ឆ្នាំងដើម្បីទុកសម្រាប់ប្រើប្រាស់ជាប្រយោជន៍រួមរបស់ព្រះសង្ឃនិងប្រជាពលរដ្ឋបរិស័ទក្នុងទីអារាមគោរពប្រណិប័តនិងទុកជាសម្បត្តិគរុភ័ណ្ឌក្នុងវិស័យព្រះពុទ្ធសាសនាក្នុងពេលអញ្ជើញចុះត្រួតពិនិត្យការដ្ឋានដែលកំពុងដំណើរការសាងសង់នោះដែរលោកជំទាវអុកញ៉ាសៀងចន្ទហេងមានប្រសាសន៍ថាព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋត្រូវបានប្រជាពលរដ្ឋទូទាំងប្រទេសគោរពប្រណិប័តន៍តាមគន្លងប្រពៃណីដ៏ផូរផង់នៃព្រះសម្មាសម្ពុទ្ធសមិទ្ធផលនានាដែលកំពុងតែដំណើរការសាងសង់និងសាងសង់រួចរាល់នៅពេលនេះគឺជាសមិទ្ធផលដល់វិសេសវិសាលទុកជាប្រយោជន៍រួមរបស់ប្រជាពលរដ្ឋគ្រប់ទិសទីនិងប្រជាពុទ្ធបរិស័ទចំណុះជើងវត្តដើម្បីធ្វើកិច្ចគោរពប្រតិបត្តិនិងធ្វើបុណ្យធ្វើទានផ្សេងៗតាមទំនៀមទម្លាប់ព្រះពុទ្ធសាសនានិងបានចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលកម្ពុជាដែលបានយកចិត្តទុកដាក់ដល់ការស្នេហ៍និងអភិវឌ្ឍវិស័យប្រជាជននិងអាណាចក្រឲ្យដើរទន្ទឹមគ្នាក្នុងនោះវិស័យពុទ្ធចក្រត្រូវបានលើកកម្ពស់ដែលរហូតមកដល់ពេលបច្ចុប្បន្ននេះមានវត្តអារាមជាច្រើនរីកដុះដាលទូទាំងប្រទេសផងដែរគួររំលឹកថាមិនត្រឹមតែមានវត្តចំនួន4ក្នុងរាជធានីភ្នំពេញខេត្តកណ្ដាលនិងកំពង់ឆ្នាំងប៉ុណ្ណោះទេដែលបានកសាងសមិទ្ធផលនោះកន្លងមកលោកជំទាវបានកសាងសមិទ្ធផលនានាជាច្រើនក្នុង25រាជធានីខេត្តទូទាំងព្រះរាជាណាចក្រកម្ពុជាលើពីនេះទៅទៀតលោកជំទាវថែមទាំងបានចូលរួមក្នុងវិស័យអាណាចក្របានកសាងស្ពានថ្នល់សាលារៀនមន្ទីរពេទ្យជាដើមដើម្បីរួមចំណែកជាមួយរាជរដ្ឋាភិបាលក្នុងការអភិវឌ្ឍប្រទេសជាតិកាន់តែរីកចម្រើនរុងរឿងក្នុងឱកាសនោះដែរលោកជំទាវអុកញ៉ាមានប្រសាសន៍ឲ្យក្រុមជាងពន្យាការសាងសង់នៅសមិទ្ធផលដែលកំពុងដំណើរការសាងសង់ឲ្យឆាប់រួចរាល់ក្នុងពេលខាងមុខនេះដើម្បីឲ្យប្រជាពលរដ្ឋបរិស័ទជិតឆ្ងាយគោរពប្រតិបត្តិតាមជំនឿទំនៀមទម្លាប់ព្រះពុទ្ធសាសនាហើយលោកជំទាវក៏បានផ្ដាំផ្ញើឲ្យព្រះសង្ឃអាចារ្យគណៈកម្មការនិងប្រជាពលរដ្ឋបរិស័ទពេលដែលសមិទ្ធផលសាងសង់រួចរាល់ជួយថែរក្សាឲ្យបានគង់វង្សយូរអង្វែងផងដែរលោកលោកស្រីត្រូវតែសិជនជាទីគោរពព័រមានជាតិដែលត្រូវតែសិជនទៅបានទេសនានៅពេលនេះចាប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញទេសនាព័រមានអន្តរជាតិនៅពេលនេះយើងខ្ញុំទាំងពីរនាក់រួមជាមួយនឹងក្រុមការងារសូមអរគុណសូមជម្រាបលា